គ្រួសារណាមានអ្នកលបាយនៅទីហ្នឹងមិនដែលរីកចម្រើនមិនថាប្តីមិនថាប្រពន្ធចាមិនថាប្តីមិនថាប្រពន្ធគឺអត់មានអ្នកណារីកទេលបាយអីក៏ដោយអត់តែលបាយមិនថាតិចតួចក៏លបាយដែលមានអ្នកណាមានន័យសារលបាយដែលមានអ្នកណាមានន័យសារត្រូវឆ្នោតទេអត់មានទេអូខ្ញុំចាក់ឆ្នោតតាមតិចតែពេលត្រូវអូហូត្រូវឆ្នោតលបាយពេញភូមិតែទៅពេលស្នោតឆ្នោតស៊ីស្ងាត់ឲ្យឈឹងអ្នកខ្លះខ្ញុំរំសល់ខ្ញុំរំសល់តែអីឆ្នោតក៏លេងបៀកក៏លេងកាស៊ីណូក៏ចូលសួរថាបងប្អូនរោចំណូលណាទៅទុបលបាយរួចអូខ្ញុំចាក់ឆ្នោតតាមតិចតែពេលត្រូវអូហូត្រូវឆ្នោតលបាយពេញភូមិតែទៅពេលស្នោតឆ្នោតស៊ីស្ងាត់ឲ្យឈឹងសម័យមុនពីមុនខ្ញុំចាំងសោសំណាងខ្ញុំក៏ធ្លាប់ចាក់ឆ្នោតដែរតែទៅពេលចាក់អូត្រូវតែ500 1000នេះអូផ្អើលអស់ហើយអូជប់លៀងចែកបងប្អូនម្នាក់1000 2000អាទៅញ៉ាំអីគេទឹកកឡុកពងទាកូននេះចាតែអាចចាក់អស់ប្រហែលអត់ដែរគិតទេអត់ដែរបានបោកទេតែចាក់អស់ប្រហែលមនុស្សចូលចិត្តផ្សងសំណាងមនុស្សដែលរោលុយអត់បានមនុស្សដែលអត់ចូលចិត្តផ្សងសំណាងតែគំភ្លេចថានៅក្នុងសំណាងហ្នឹងគឺយើងជាអ្នកចាញ់ប្រៀបស្រាប់ហើយដែលមានអ្នកណាមានន័យសារលបែងដែលមានអ្នកណាមានន័យសារត្រូវឆ្នោតទេអត់មានទេទោះបីណាឯងមានកម្រិតណាអ៊ុយត្រូវម្ដងខ្ញុំធ្លាប់លើគេនិយាយនៅស្រុកខ្ញុំអ៊ុយត្រូវម្ដងរួយសឹកច្រកក្រុងតែទៅពេលចាក់វិញអស់ម្ដង $10,000 $5,000ត្រូវម្ដងលុយ40-50លាន100លានច្រកក្រុងតែដល់ទៅពេលអាចាញ់ក៏ច្រកក្រុងឲ្យគេតែច្រកទៅស្ងាត់ស្ងាត់តែអាពេលត្រូវនឹងច្រកមកបែបអញ្ចឹងមកថាបងប្អូនជិះឲ្យផុតព្រោះសារណាមានអ្នកលបាយនៅទីហ្នឹងមិនដែលរីកចម្រើនមិនថាប្តីមិនថាប្រពន្ធចាមិនថាប្តីមិនថាប្រពន្ធគឺអត់មានអ្នកណារីកទេលបាយអីក៏ដោយអត់តែលបាយមិនថាតិចតួចក៏លបាយខ្ញុំមិនឆ្លងការចាក់ចាក់ណោតខ្ញុំលេងបៀលេងអីក៏ដោយខ្ញុំធ្លាប់លេងសម័យទៅទូចទូចដល់ទៅពេលធំឡើងខ្ញុំដឹងខ្ញុំអត់ពាល់សោះហ្មងតែ